បងបែផ្លែប៉ោមបងអូប៉ោមផ្លែច្រើនបងផ្លែទុនដើមនេះផ្លែធម្មតានេះផ្លែតែពីចុងមេឃដល់គល់មេឃគ្រូផ្លែដាច់ច្រើនផ្លែហួសពេកនេះផ្លែលបាក់ដើមមកបងមើលនេះនេះអូដល់ផ្លែស្ញាញ់ស្ញាញ់បងប៉ុន្តែវាគង់មកប្រហែលមួយនេះអូដល់កោផ្លែប៉ោមបុផ្លែមែនទេណានេះបើបេះលក់បានពី300នេះវាអាណាគេពេញគ្រប់នេះបើណាចង់ហូបផ្លែប៉ោមខ្ចីអ្នកមានកូនខ្ចីដែរត្រូវហើយបងជួយចិត្តផ្លែប៉ោមហើយនេះផ្លែដល់កោហើយបើផ្លែបើគេនោះបើសិនណែផ្លែយ៉ាបើសិនណែគេសណាប់គេដាំលក់ពួកគេប្រលេះចោលបងគេប្រលេះចោលអាគ្រប់ណាមសំខាន់សំខាន់គ្រប់ណាមានពួងបែកមានអីគេបោះចោលផ្លែផ្លែទុនដើមបងនេះផ្លែទៅពីគល់មេដូចចុងមេនេះផ្លែស្ញាញ់ស្ញាញ់នេះចុងមេក៏ផ្លែមួយមេមួយផ្លែចូល30 40ផ្លែបងមិនធម្មតាទេមេមេឃើញមេបងមេផ្លែស្ញេះបងរងិតបងផ្លែដល់កោហើយផ្លែច្រើនផ្លែគ្រប់ដើមបងផ្លែគ្រប់ដើមតាពីមេតូចមេធំមេកណ្ដៀនមេកណ្ដាញ់មេកដោះនេះបងមើលមេតូចមេធំមេនេះណាមេមេកផ្លៀងមេមេកផ្លែដែរផ្លែផ្លែមែនទេណាអាតាមមេតូចមេធំយ៉ាងណាអូផ្លែដល់កោនេះនេះស្មើអាតាមមេតូចក៏ផ្លែដែរបងមកផ្លែផ្លែនេះមកមេមេផ្លែមានធំណាស់ហ្នឹងបងផ្លែនេះចឹងផ្លែហួសផ្លែផ្លែស្ទើរតែយើងមិនគួរជឿបងមកគួរជឿមកមេវាបងប្អូនមើលនេះផ្លែតុនតុនមេឃតុនដើមម្ដងអាសើសលៃបងសើសលៃនេះទុំមកបងទុំសើសលៃដាំចូល20 20ហិកតាដីនេះចូល20ហិកតាហ្នឹងសិតតែសើសលៃភ្លិនបងគេដាំជាបានបើគេមានបានបងគេមានដាំដោយយើងមកការេពីការេដាំស្រាប់តែមហូបគេអាកសកម្មគេគឺគេដាំធ្វើអ្នកមានបងគេមានដាំធ្វើអ្នកក្របើផលិតផលគេលក់បានថ្លៃបើសិនតែផលិតផលគេថោករត់គេជួយឬគេជួយចេញអាថ្លៃខាតបងបងមកដល់កោនេះមើលដល់កទុយផ្នែកបងសស្រីក៏ដល់កទុយផ្នែកមើលដល់កទុយផ្នែកអងាកមកផ្លែប៉ោមវិញបងនេះបងផ្លែផ្លែដល់កោនេះផ្លែមែនទេហ្នឹងបងផ្លែមិនយាយលីលេងនេះផ្លែខ្ញុលហ្មងសិតតែល្មមយើងអាចហូបខ្ចីបានបង
អូដល់កមកមេឃមេឃវាមកផ្លែនេះកើតមកមេឃប៉ុណ្ណេះនេះតូចប៉ុណ្ណេះបងមកផ្លែអឺ1 2 3 4 5 6 7បង7ឃើញទេអឺ1 2 3 4 5 6 7អូនេះបងមើលនេះអូដល់កនេះអានេះមេឃនេះបងនេះវ៉ាវនេះអានេះអាញ់ស្វាយត្រៃហ្វៀហ្វុនស៊ីកស៊ីបាណាញ់អូយមេឃ10ផ្លែបងនេះមើលអានេះបងអានេះអានេះវ៉ាអានេះច្រើនណាស់អាញ់ស្វាយត្រៃហ្វៀហ្វុនស៊ីកស៊ីបាណស៊ីកស៊ីបាណអុកណាញ់អឺណាញ់នេះបងអើយនេះដល់ក10ផ្លែហើយអឺ Elswell 12ផ្លែបងអើអូដល់កងវិញមេនេះអូផ្លែទុនមេបងអូដល់កគេច្រើននៅសុបាយណាផ្លែប៉មផងបងផ្លែផ្លែនោះទៅពីលើមកនោះបងផ្លែផ្លែដល់កហ្នឹងម៉ែផ្លែលរមីដល់ដីបងផ្លែធ្លាក់មីដល់ដីនេះមានធ្លាក់ដល់ដីសិតដល់ផ្លែបងអូចាំតែផ្លែប៉មច្រើនបងច្រើនណាស់ផ្លែប៉មនេះ